បន្តទៅរឿងមួយទៀតចាតកតងតំណឹងកម្មការនីរោងចក្រចា question ម្នាក់ឆក់ចរន្តអគ្គិសនីស្លាប់នៅក្នុងបន្ទប់ចាមានការភ្ញាក់ផ្អើលមួយចាដោយប្រទះឃើញកម្មការនីម្នាក់បានឆក់ខ្សែភ្លើងស្លាប់នៅក្នុងបន្ទប់កាលពីវេលាម៉ោង5ល្ងាចថ្ងៃទី1ខែមេសា2017ស្ថិតនៅផ្លូវទួលពងរោភូមិទួលពងរោសង្កាត់ចំចាស់ខណ្ឌពោធិ៍សែនជ័យប្រពន្ធបរមានពីកន្លែងកាត់ហេតុបានឲ្យដឹងថាមុនពេលកាត់ហេតុនារីរងគ្រោះខាងលើបានធ្វើការថែម៉ោងមួយយប់ទល់ភ្លឺនៅរោងចក្រ Quesson ហើយដែលសារតែអស់កម្លាំងខ្លាំងពេកត្រឡប់មកវិញនាងក៏បានដេកក្នុងបន្ទប់ជួលតែម្នាក់ឯងចាខណៈដែលមានមេឃភ្លៀងមួយមេយ៉ាងធំនៅព្រឹកមិញនេះបានជ្រៀតចូលទៅក្នុងបន្ទប់ជួលចាស់ពីពេញបន្ទប់នៅជាន់ទី4ចំណុចផ្ទះជួលចាស់ខាងលើបង្កឲ្យមានឆ្លងចរន្តអគ្គិសនីឆក់ចាប់ផ្ដាច់ជីវិតរបស់នាងដែលគ្មាននរណាម្នាក់ដឹងលុះនៅវេលាម៉ោង5ល្ងាចទើបមានកម្មករដែលនៅជាមួយគ្នាបានចេញពីធ្វើការចាស់ក៏បានប្រទះឃើញនារីរងគ្រោះខាងលើនឹងដេកស្លាប់បាត់បង់ជីវិតទៅហើយសពនារីរងគ្រោះខាងលើមានឈ្មោះថាយមណាហុងអាយុ23ឆ្នាំមករបរកម្មកររោងចក្រមានស្រុកកំណើតនៅភូមិដំបូងខ្ពស់ឃុំចាផុងជ្រុកស្រុកបសាត់ខេត្តកំពង់ស្ពឺក្រៅពេលសមត្ថកិច្ចជំនាញពិនិត្យរួចសាកសពនារីខាងលើត្រូវបានគេប្រគល់ឲ្យក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណីចាប្រហែលជាឆ្លងចរន្តអគ្គិសនីហើយគាត់ប៉ះខ្សែភ្លើងជាមួយទឹកភ្លៀងនេះទៅឆក់គាត់ស្លាប់តែម្ដងចាយើងតែងតែរំលឹកចាដល់ម្ចាស់ផ្ទះជួលទាំងអស់ចាការតនៅបណ្ដាញអគ្គិសនីនឹងសូមឲ្យមានបច្ចេកទេសត្រឹមត្រូវចារកខាងអ្នកជំនាញខាងអគ្គិសនីនឹងមកតទៅអ្នកខ្លះគាត់អត់ទេគាត់ប្របែកខ្លួនឯងចាគាត់ចេះតគ្នាមកចាគាត់ចេះតខ្លួនឯងផ្ទះគាត់គាត់តត្រឹមត្រូវដល់ពេលបន្ទប់ជួលខាងលើអត់គាត់ធ្វើខ្លួនឯងគាត់ចង់គេងនោះអញ្ចឹងទៅក៏មានបញ្ហាហើយខាងកម្មករដែលគាត់ជួលផ្ទះហ្នឹងគាត់មានតែដឹងអីគាត់ដឹងថាផ្ទះជួលបន្ទប់ជួលមានសុវត្ថិភាពណាខាងភ្លើងខាងអីហ្នឹងតែមិនអញ្ចឹងណាឥឡូវឆក់ស្លាប់បាត់ចាសោកស្ដាយមែនតើ